នីតិសំណុំពរបတ်ចម្រៀងតាមអំពើចិត្តអាហ្នឹងបាត់អេមលោកបាទលោកចែមសារ៉ាន់បានផ្ញើចម្រៀងមួយបတ်ជូនទៅសម្លាញ់របស់គាត់គឺសម្លាញ់ពាក់មីបាទសូមអរគុណបាទគឺថាលោកនឹងបាននឹករលឹកសម្លាញ់គាត់ជាខ្លាំងគាត់ថាបានបែកគ្នារយៈពេលពេះជាជាង10ឆ្នាំហើយលោកក៏បានពេញចិត្ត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 នៅចម្រៀងមួយបတ်ញ៉ៅជូនទៅសម្លាញ់ពាក់មីហើយបတ်នេះដែលមានចំណងជើងថាអាយុខ្លីម្លេះឲ្យសម្លាញ់អើយ